សម្តេចកទេប្រិមនិតអំពីមនីវឲ្យអាជ្ញាធរនិងមន្ត្រីប្រឆាំងគ្រឿងញៀនគ្រប់ជាន់ថ្នាក់ត្រូវយកចិត្តទុកដាក់ឲ្យខ្លាំងថែមទៀតលើបញ្ហាគ្រឿងញៀនដែលអាចឈានដល់ប្រើអំពើហិង្សារំលោភសម្លាប់ឆក់ប្លន់គ្រប់បែបយ៉ាងនេះគឺជាការពិតសម្តេចកទេប្រិមនិតប៊ុនរីហ៊ុនសែនប្រធានគណៈកម្មាធិការក្រហមកម្ពុជាបានថ្លែងអំពីមនីវដល់អាជ្ញាធរគ្រប់លំដាប់ថ្នាក់នៅមន្ត្រីប្រឆាំងគ្រឿងញៀនត្រូវបន្តការយកចិត្តទុកដាក់មួយកម្រិតបន្ថែមទៀតសំខាន់នៅរាជធានីភ្នំពេញដែលតាមរាំងកសាលក្លឹបកំសាន្តកាស៊ីណូជាដើមព្រោះឲ្យតែមានកន្លែងនេះហើយដែលមានគ្រឿងញៀននៅក្នុងនោះហើយស្រីពេស្យាចារអំពើហិង្សាចោរកម្មកັບសម្លាប់គ្នានៅកន្លែងនោះការថ្លែងបែបនេះរបស់សម្តេចកទេប្រិមនិតប៊ុនរនីហ៊ុនសែនក្នុងអង្កាសឱកាសអញ្ជើញសំណេះសំណាលសួរសុខទុក្ខផ្ដល់អំណោយមនុស្សធម៌និងការរៀបចំអាហារមួយដល់កុមារីយុវនារីបុគ្គលិកអ្នកស្ម័គ្រចិត្តបរទេសសរុប111នាក់នៅមជ្ឈមណ្ឌលបណ្ដុះបណ្ដាវិជ្ជាជីវៈស្ដារនីតិសម្បទាយុវនារីអាហ្វេស៊ីបអាតុំឌីតុំឌីដែលស្ថិតនៅផ្លូវបេតុងព្រៃសសង្កាត់ព្រៃសខណ្ឌដង្កោរាជធានីភ្នំពេញនាព្រឹកថ្ងៃប្រហ័ស3រោចខែចេស្ត ឆ្នាំកុលឯកសពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី20ខែមិថុនាឆ្នាំ2019សម្តេចកទេប្រិមនិតប៊ុនរីហ៊ុនសែនបានថ្លែងបន្តថាក្រោមការខិតខំប្រឹងប្រែងរបស់អាជ្ញាធរប្រឆាំងគ្រឿងញៀននិងអាជ្ញាធរគ្រប់លំដាប់ថ្នាក់បានស្វែងរកអស់ពីកម្លាំងកាយចិត្តដើម្បីទប់ស្កាត់នៅបញ្ហាគ្រឿងញៀនក៏ប៉ុន្តែប្រជាពលរដ្ឋជើងមួយចំនួននៅមានការលាក់ដោយពេលនេះបានជួលផ្ទះឲ្យអ្នកផលិតគ្រឿងញៀនស្នាក់នៅផងដែរដើម្បីចង់បានលុយដូច្នេះប្រជាពលរដ្ឋត្រូវចូលរួមសកម្មភាពសហការជាមួយរាយការណ៍ដល់កម្លាំងអាជ្ញាធរមានសមត្ថកិច្ចទន្ទឹមនឹងនេះសូមអំពាវនាវដល់អាជ្ញាធរគ្រប់លំដាប់ថ្នាក់ក៏ដូចជាមន្ត្រីពាក់ព័ន្ធគ្រឿងញៀនត្រូវយកចិត្តទុកដាក់មួយកម្រិតថែមទៀតដើម្បីធ្វើយ៉ាងណាកុំឲ្យសង្គមយើងមានទៅដោយករណីអំពើហិង្សាកັບសម្លាប់ដោយប្តីប្រពន្ធដោយប្តីសម្លាប់ប្រពន្ធប្រពន្ធសម្លាប់ប្តីពិសេសកុំឲ្យមានករណីដូចចៅចៅនៅអង្គការអេស៊ីបតុំឌីនេះជាមួយនេះដែរសម្តេចកទេប្រិមនិតប៊ុនរនីហ៊ុនសែនក៏បានអំពាវនាវដល់មាតាបិតាទាំងអស់នៅតាមមូលដ្ឋាននិងអាជ្ញាធរតាមមូលដ្ឋាននៅតាមខេត្តតំបន់ឆ្ងាយសូមមេត្តាយកចិត្តទុកដាក់និងជួយការពារសុវត្ថិភាពពួកគាត់ផងកុំឲ្យមានករណីដូចថ្មីថ្មីនេះដែលជាករណីរំលោភសម្លាប់ក្មេង2នាក់នៅខេត្តបសេអនុកន្លងមកដូចនេះកុំឲ្យមានករណីនេះកើតឡើងច្រើនទៅច្រើនទៅរីករាយដាលឲ្យធំឡើងធំឡើងហើយត្រូវតែទប់ស្កាត់ឲ្យបានធ្លាក់ចុះជារៀងរហូតសូមជម្រាបផងដែរថាដោយសារអង្គការឃើញថាមួយរយៈពេលចុងក្រោយនេះកម្លាំងសមត្ថកិច្ចបង្ក្រាបការចែកចាយគ្រឿងញៀននិងបណ្ដាក្លឹបកំសាន្តនិងការ៉ាអូខេធំធំជាបន្តបន្ទាប់នៅរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តមួយចំនួននៅក្នុងការប្រតិបត្តិការនេះសមត្ថកិច្ចក៏បានដកហូតគ្រឿងញៀនជាច្រើនព្រមទាំងខត់គ្រួនអ្នកពាក់ព័ន្ធបន្តបន្ទាប់ផងដែរបើតាមរបាយការណ៍ប្រយុទ្ធប្រឆាំងគ្រឿងញៀនបានឲ្យដឹងថារយៈពេល5ខែដើមឆ្នាំ2019នេះកងកម្លាំងអនុវត្តច្បាប់បានធ្វើការបង្ក្រាបបទល្មើសគ្រឿងញៀនសរុបជាង 33,335 ករណីឃាត់ខ្លួនបាន 7,097 នាក់ចាប់យកសារធាតុញៀនគ្រប់ប្រភេទសរុប 31,098 គីឡូក្រាមកញ្ឆាស្រស់47,103ដើមរួមនឹងមជ្ឈបាយនិងវត្ថុតាងមួយចំនួនទៀតនេះគឺជាការលើកឡើងរបស់សម្តេចកទេប្រិមនិតប៊ុនរនីហ៊ុនសែនដែលជាស្ត្រីទី1នៃកម្ពុជាដែលបានយកចិត្តទុកដាក់ជាទីបំផុតចំពោះបងប្អូនប្រជាពលរដ្ឋទូទៅដោយមិនប្រកាន់និន្នាការនយោបាយគណបកឬពណ៌សម្បោរអ្វីនោះទេឲ្យតែកន្លែងណាប្រជាពលរដ្ឋមានទុកគឺមានកាកបាទក្រហមតែងតែចុះទៅជានិច្ចជាកាលទោះជាតិក្តីច្រើនក្តីត្រូវតែមានកាកបាទក្រហមនៅទីនោះដែរ
អំពីបញ្ហាគ្រឿងញៀននេះសម្តេចគតិព្រឹទ្ធបណ្ឌិតបានមានការព្រួយបារម្ភណាស់មិនតែសម្តេចគតិព្រឹទ្ធបណ្ឌិតទេយើងទូទៅទាំងអស់គ្នាកំពុងតែមានការព្រួយបារម្ភចា៎ព្រួយបារម្ភយ៉ាងម៉េចឥឡូវដូចជាសាហាវពេកមើលដូចជាឃាតកម្មដែលសម្លាប់មិត្តភ័ក្តិហើយខ្លះសេក្នុងទូតកោផ្លះយកសាច់បន្តិចម្ដងបន្តិចម្ដងយកទៅបោះចោលដោយសាច់ផាក់ឡូវនេះជាករណីដ៏សាហាវខូខើជាទីបំផុតចា៎ករណីសម្លាប់រំលោភកុមារ2នាក់ក្មេងអាយុ2ខួបតតធាក់រហូតដល់ស្លាប់ក្មេងស្រី10ឆ្នាំត្រូវបានរំលោភហើយសម្លាប់ចា៎ណាករណីប្រពន្ធសម្លាប់ប្តីប្តីដុតប្រពន្ធឲ្យស្លាប់ទាំងរស់នៅខេត្តកំពង់ឆ្នាំងរំលោភក្មេងស្រី2នាក់ដែរហ្នឹងហើយហើយនៅខេត្តកំពង់ឆ្នាំងអីចឹងនេះគឺជាករណីដ៏ខុសខើហើយវាកើតចេញពីណាកើតចេញពីគ្រឿងស្វឹងនិងគ្រឿងញៀននេះឯងចា៎គ្រឿងញៀននេះពេលណាដែលសេពទៅហើយវាអត់ដឹងអីទេពេលខ្លះអាចសម្លាប់ម្ដាយសម្លាប់ឪពុកវាយឪពុកវាយម្ដាយណាអញ្ចឹងសម្តេចគតិព្រឹទ្ធបណ្ឌិតមុនរដីហ៊ុនសែនបានអំពាវនាវឲ្យអាជ្ញាធរគ្រប់លំដាប់ថ្នាក់មេត្តាត្រួតពិនិត្យអំពីរឿងនេះប៉ូលីសប៉ោះខ្លះក៏អត់ហ៊ានទេហើយរឿងនេះមួយដែរក៏ខ្ញុំសូមនិយាយបន្តិចចុះសូមមេត្តាកុំចាប់អ្នកសេពច្រើនពេកគួរតែចាប់មេឈ្មួញជួញគ្រឿងញៀនប្រសើរជាងព្រោះអ្នកសើបគ្រឿងញៀនគ្នាត្រូវទទួលរង3ទី1ខូចសុខភាពទី2ខាតបង់លុយកាក់និងកិត្តិយសចា៎ទី3ជាប់គុករីឯអ្នកលក់ដែលមានខ្នងបង្អែកគឺនៅតែមានលុយនៅតែហ៊ឺហាចង់អាណាងាប់ក៏ងាប់ទៅមិនមែនងាប់ច្រូនច្តាវាទេណានេះជាការប៉ັດឥឡូវយើងចាប់មកឃើញ2កញ្ចប់3កញ្ចប់មានតែលោកអៀងមន្តីនៅស្ទឹងត្រែងហើយឯអាដាមសរថេតឃើញចាប់បានច្រើនច្រើនចា៎លោកអៀងមន្តីឆ្លងមកពីឡាវមេបញ្ជាការកងរាជអាវុធហត្ថខេត្តស្ទឹងត្រែង30គីឡូលោកចាប់បានច្រើនច្រើនណាសិតតែគីឡូហ្មងសិតតែគីឡូណាអូដូចជាឯកឧត្តមម្ដំស្នេហ៍ឯកសរទេតអគ្គមេវិជាអគ្គស្នងការរងនគរបាលជាតិនឹងជាស្នងការរាជធានីព្រំពេញដូចចាប់នៅរកប្រមាណ50គីឡូ50គីឡូហើយចាប់នៅខាងក្លឹបជាច្រើនទីផងនៅក្លឹបអីលុចសេរីនេះទៀតសេរីចា៎បាទហើយឥឡូវយើងគិតមើលមកក្លឹបដូចក្លឹបរុចសេរី400ជាងអ្នកចា៎ហើយអា400ជាងអ្នកនេះតើវាធ្វើសកម្មភាពអីខ្លះសុទ្ធតែក្មេងហើយតាំងពីយូរហើយក្លឹបនឹងចា៎បាទដោយខ្ញុំនិយាយមួយពាក្យថាខ្ញុំមិនខ្លាចអត់ឬសីប្រើទេប៉ុន្តែខ្ញុំព្រួយអត់ទំពាំងដោះអរគុណអូនៅបន្តិចទៀតដាក់ចោលបណ្ដោយខ្ញុំព្រួយខ្លាចអត់ទំពាំងដោះមិនអញ្ចឹងកញ្ញាចាដូចកញ្ញារាល់ថ្ងៃនេះនៅចិត្តខ្ញុំថ្បរាល់ថ្ងៃថ្បមកចាំយប់ក៏អត់ឲ្យដើរកាន់នោះហើយកាន់ហ្នឹងហើយយកក៏អត់ឲ្យដើរដែរប៉ុន្តែជិះម៉ូតូបានទៅដែរព្រោះអីព្រោះឲ្យសិក្សារៀនសូត្រដើម្បីជាទំពាំងស្នងឫស្សីចា៎ព្រះរាជាណាចក្រកម្ពុជាយើងបើកសិទ្ធិទលាយនារីឥឡូវធ្វើការធំធំច្រើនណាមានតែអភិបាលស្រុកមានអភិបាលរងស្រុកមានអភិបាលរងខេត្តមានអភិបាលខេត្តមានរដ្ឋមន្ត្រីរដ្ឋលេខាធិការមានអនុរដ្ឋលេខាធិការមានអនុប្រធានរដ្ឋសភាមានគណៈកម្មាធិការនៅក្នុងរដ្ឋសភាគឺច្រើនណាស់ណាអញ្ចឹងទេដើម្បីឲ្យព្រះរាជាកម្ពុជាយើងរីស្របបំប្រងនិងដើរតួនាទីប្រទេសស៊ីវិល័យសូមបងប្អូនក្មួយជៀសឲ្យផុតពីគ្រឿងញៀននិងហ៊ានរាយការណ៍
អ្នករីកាខ្ញុំច្រើនណាប៉ុន្តែពេលខ្លះគាត់រីការបៀបអត់ច្បាស់ថ្ងៃមុនចាញ់បោកអ្នកកំពុងស្ពឺមួយហើយចាញ់បោកមិនចាំទេខំយកកម្លាំងពីទៅសួងទៅចាទៅដល់ពេលដល់នោះទេទៅវាឲ្យស្រីលើកខាតបាយពលីពេលកណីអីដែរគឺញៀនអូវាថាវាអ្នកជក់ហើយឥឡូវពូមកមកតនីតនីមែនទៅដល់វាឲ្យស្រីលើកស្អែកឡើងវាទេមកទៀតអូយអារំខានឈប់រំខានហ្នឹងហើយតើតើមួយរឿងហ្នឹងផងដែរក៏សំណពរទៅខាងបងប្អូនប្រជាពលរដ្ឋបើសិនជាមាននៅព័ត៌មានពិតចាំទូរស័ព្ទមកកាន់ក្រុមការងាររបស់យើងខ្ញុំព្រោះងាយស្រួលនៅក្នុងការចុះទៅក៏មានការភូតកុហកព្រោះវាអាចខានពេលនឹងមានបងប្អូនប្រជាពលរដ្ឋជាច្រើនគាត់កំពុងតែរងចាំក្រុមការងាររបស់យើងខ្ញុំទៅដល់ទីតាំងរបស់គាត់ចាកំអត់ច្រើនណាបងប្អូនកម្មវិធីខ្ញុំច្រើនណាដោយប្រហែលថ្ងៃនេះជាមួយកញ្ញាសេសេតូចចប់ទៅចុះទៅណាទៅសដានកំពង់ធំចាចេញពីកំពង់ធំទៅកំពង់ចាមហើយពីម្សិលមិញនេះចប់អានព័ត៌មានទៅទៅខេត្តត្បូងឃ្មុំចាណាហើយចប់ពីឃ្មុំឃ្មុំទៅឥឡូវសហការីរបស់យើងយកមិញឲ្យបានសម្រាប់ទៀតលោកចនយុដេនោះទៅសៀមរាបបាត់ហើយចាហើយថ្ងៃនេះយើងត្រូវទៅសៀមរាបហើយទៅព្រំចត្រាចាកំពុងស្ពឺដែលបងប្អូនប្រជាពលរដ្ឋកំពុងរងចាំនៅហ្នឹងចាណាអញ្ចឹងហ៎អញ្ចឹងកុំកុហកខ្ញុំពេលខ្លះកុហកខ្ញុំហើយខ្ញុំសុំជំរាបមួយផងខ្ញុំបានចុះទៅជួយប្រជាជននៅភូមិរំជែកឃុំអូចាស្រុកព្រៃកបាសខេត្តតាកែវវាមានក្រុមអកតេមួយចំនួនបើសិនជារឿងនេះលោកចង់លេងជាមួយខ្ញុំហើយចង់ធ្វើបាបប្រជាជនខ្ញុំកំដរជូនហេតុអីទីមួយលោកបានបោកប្រាស់ប្រជាជនថាលក់ដីបឹងឲ្យលុយ500ដុល្លារចា៎ប៉ុន្តែលោកមិនបានសរសេរកដាស់ឲ្យបានត្រឹមត្រូវទេបែរជាលោកសរសេរកដាស់លក់ទិញផ្ទះរបស់គេទៅវិញ500ដុល្លារលោកចង់យកផ្ទះគេរហូតទៅដល់100,000ដុល្លារ200,000ដុល្លារឬអីពេញតខុំប្រជាជនមើលទាន់ក៏បានហៅខ្ញុំទៅខ្ញុំចុះយកព័ត៌មានខ្ញុំរាយការណ៍ជូនអភិបាលស្រុកព្រៃកបាសលោកអភិបាលស្រុកក៏ទាន់ចិត្តទៀតចុះមកធ្វើការងារនេះដើម្បីបំពេញបំណងរបស់ប្រជាពលរដ្ឋដុតក្រដាស់នោះចោលទាំងអស់ហើយអាមេក្រុមខ្ញុំសុំឲ្យផ្ដន់ទាសទោសតែមានអ្នកសុំឥឡូវនឹងបាននិយាយទៅប្រាប្រជាជនថាអាពួកចោមកនឹងចាប់ដាក់គុកបាត់ហើយហ៊ុនសខានឹងចាប់ដាក់គុកបាត់ហើយចូលហ៊ុនសខានឹងអង្គុយនៅនេះសោះឯងអានព័ត៌មានរាល់ថ្ងៃអា3ខែហើយនិយាយពីមើលតាមเพจ Facebook ទៅ CPN នេះគឺជាវិឆិតកម្មនយោបាយមួយដែលបោកប្រាស់ប្រជាជនថាអូហ៊ុនសខាអានព័ត៌មានចូលមកជួយនឹងចាប់ដាក់គុកចូលមកប្រជាជនសូមបងប្អូនប្រជាពលរដ្ឋកុំជឿការភូតកុហកទាំងនេះទី2ទៀតលោកអភិបាលស្រុកព្រៃកបាសបានបញ្ជាក់ជាមួយខ្ញុំច្បាស់ហើយបន្ទាប់ពីធ្វើប្លង់កម្មសិទ្ធិនៅឃុំរំដួលហើយអឃុំចំបៃហើយនឹងធ្វើប្លង់កម្មសិទ្ធិជូនបងប្អូននៅឃុំអូចាហើយឃុំចាហើយមិនអូចាចា៎ខ្ញុំថាទៅដាក់ធុងបាសរាល់មួយគាត់តាហើយបើសិនជានៅចង់បង្កខ្ញុំនឹងសុំឲ្យអភិបាលស្រុកនិងសម្បត្តិកិច្ចលោកលេងលបែងនេះមកក្បាច់នេះលោកលេងអន់ណាលោកលេងអន់ណាលោកកុំវាយតម្លៃអ្នកសារព័ត៌មានដូចខ្ញុំថាមិនចេះធ្វើនយោបាយដូចលោកសំដាងហើយលោកចង់ធ្វើកន្លែងនេះទៅជាកន្លែងយុទ្ធសាស្ត្រមួយដើម្បីបំផុសបំផល់ប្រជាពលរដ្ឋនិងបង្កចលាចលនៅក្នុងកន្លែងនេះបូករួមនឹងឃុំក្រាំងជៅព្រោះកន្លែងនោះជាប់នឹងឃុំក្រាំងជៅស្រុកស្អាងនិងឃុំស្រុកព្រៃកបាសឃុំចាស់មិនមែនជារឿងដែលល្អទេដែលហ៊ុនសខាដឹងតាន់ហើយហ៊ុនសខាបំបែករឿងនេះបាន
ឥឡូវមកចោទថោនសកាគេចាប់ដាក់គុកអាចឹងហេហើយវាមានអាមួយដែរឃើញឯងចោទធ្វើការមួយកុយនោះវាថាអា10អ្នកហ្នឹងគេចិត្តចាប់ដាក់គុកហើយអាគុកវាជេរខ្ញុំអញ្ចឹងចា៎ដល់ឥឡូវវាជាប់គុកបាត់ខាងដៃ7អាសាទអីសាទអីណាក់នៅកំពង់ធំនេះមិនដឹងជានៅអង្គភាពព័ត៌មានណាទេចា៎ប៉ុន្តែគាត់ប្រាប់បើហ៊ុនសខាជាប់គុកក៏ជាប់គុកនៅក្នុងការមនសការស្នេហាប្រជាជនដែរព្រោះខ្លាចប្រជាជនហូបចំណីអាហារនឹងទៅវាមានជំងឺតែអស់លោកទាំង3នេះឯងនេះជាប់គុកដោយសារចម្រិតទាបប្រាក់គេលុយលុយលុយនៅក្នុងដៃហ្មងលុយអរគុណដល់ម៉ោងសម្រាប់ចាអរគុណច្រើនប្រិមត្តទូរទស្សនិកជននៅក្នុងគណៈពេលនេះផងដែរវត្តមានយើងខ្ញុំទាំង2នាក់ក៏សូមពេលអនុញ្ញាតសម្រាប់បន្តិចសិនStudio.